សួស្តីបាទសួស្តីអ្នកគាំទ្រ Autodoc សួស្តីអ្នកទាំងអស់គ្នាគឺវីដេអូវគ្គនេះ admin នឹងណែនាំដល់អ្នកគ្នាអំពីរបៀបកៅអគុយរថយន្តឲ្យបានត្រឹមត្រូវនិងមានសុវត្ថិភាពពួកយើងបានប្រកាសប្រាប់អ្នកទាំងអស់គ្នាថាពួកយើងមានគម្រោងក្នុងការផលិតវីដេអូវគ្គខ្លីៗជាច្រើនអំពីការជួសជុលរថយន្តដោយខ្លួនឯងបច្ចេកទេសក្នុងការដោះស្រាយបញ្ហាដូចជាប្រធានបទមួយហ្នឹងគឺការកៅអគុយឲ្យបានត្រឹមត្រូវនិងមានសុវត្ថិភាពអញ្ចឹងពីវគ្គហ្នឹងទៅគឺ admin និងក្រុមការងារ Autodoc នឹងបន្តផលិតវីដេអូខ្លីៗអំពីការជួសជុលរថយន្តដោយខ្លួនឯងគឺប្រធានបទរបស់យើងគឺវគ្គមួយរបស់យើងគឺរបៀបកៅអគុយរថយន្តឲ្យបានត្រឹមត្រូវហើយប្រធានបទហ្នឹងគឺជាប្រធានបទសំខាន់ដែលអ្នកបើកបរជាពិសេសហើយនិងអ្នកបច្ចេកទេសគាត់ត្រូវតែចេះកៅអគុយពីព្រោះជាទូទៅអ្នកបើកបរយើងតែងតែជួបបញ្ហាហ្នឹងនៅតាមផ្លូវនៅផ្ទះនៅកន្លែងផ្សេងដែលអគុយរថយន្តហ្នឹងអស់ដោយសារមូលហេតុអ្នកខ្លះគាត់ភ្លេចបិទគ្រឿងអគ្គិសនីនៅក្នុងឡានអ្នកខ្លះមានការរថយន្តមួយចំនួនមានការឆ្លងចរន្តអគ្គិសនីហើយវាប្រើប្រាស់អគុយដោយអត់ដឹងខ្លួនអញ្ចឹងអគុយហ្នឹងវាអស់អញ្ចឹងតម្រូវឲ្យយើងធ្វើការកៅអគុយឡើងវិញអូខេនៅដល់នេះគឺការអនុវត្តជាក់ស្ដែងតែម្ដងគឺនៅការ៉ាសយើងគឺឡានមួយនេះគឺអគុយនេះគឺអស់រលីងវីដេអូជាច្រើននៅលើ YouTube admin បានឃើញអ្នកបច្ចេកទេសយើងបានធ្វើណែនាំដែរប៉ុន្តែឃើញអ្នកខ្លះធ្វើបានត្រឹមត្រូវល្អហើយអ្នកខ្លះគាត់ធ្វើការងារហ្នឹងឲ្យបានត្រឹមត្រូវទេវាអាចធ្វើឲ្យប៉ះពាល់ដល់សុវត្ថិភាពវាអាចធ្វើឲ្យមានគ្រោះថ្នាក់ផងដែរបើសិនជាអ្នកទាំងអស់គ្នាកៅអគុយខុសបទដ្ឋានបច្ចេកទេសនិងគៀបឧទាហរណ៍គៀបប៉ូលច្រឡំចឹងទៅវាអាចបង្កើតជាផ្កាភ្លើងអាចបង្កើតជាអគ្គិភ័យផ្ទុះពេលអគុយអស់ដូចជាយើងអនុវត្តចឹងគឺពេលដែលយើងប្រឆេះទៅគឺម៉ាស៊ីននឹងប្រឹងអគុយនឹងផ្ដល់ថាមពលអគ្គិសនីធំទៅឲ្យ starter motor ឬក៏ motor ប្រឆេះហើយពេលអគុយអស់ចឹងបានន័យថាវាអាចបង្កើតចរន្តអគ្គិសនីបានធំទេអញ្ចឹងវានឹងប្រឹងឬក្រឹកក្លឹកដូចអញ្ចឹងសម្ភារៈដែលត្រូវយើងមកធ្វើការងារកៅអគុយហ្នឹងគឺយើងមានអគុយអ្នកនរគ្នាឃើញមានអគុយហើយត្រូវប្រកាសថាអគុយហ្នឹងមានថាមពលពេញអ្នកនរគ្នាអាចប្រើម៉ាល់ទីម៉ែត្រទៅវាស់វាហើយនឹងខ្សែកៅខ្សែ2គឺខ្សែកៅខាងពោបោកនិងកៅខាងពោដកយើងក៏ត្រូវមានផងដែរនៅស្រោមដៃការពារជាពិសេសវ៉ែនតាការពារសុវត្ថិភាពអគុយគឺជាគ្រឿងផ្ទុកថាមពលអគ្គិសនីចរន្តអគ្គិសនីហើយវាអគុយភាគច្រើនគឺវាមានទឹកអាស៊ីតអញ្ចឹងវាអាចបង្កើតគ្រោះថ្នាក់ដូចជាផ្ទុះដូចជាបញ្ហាផ្សេងអគ្គិភ័យអញ្ចឹងយើងពាក់ស្រោមដៃការពារនិងវ៉ែនតាការពារសុវត្ថិភាពត្រូវពិនិត្យមើលពោបោកនិងពោដកនៃអគុយឲ្យបានច្បាស់ពីព្រោះនៅពេលដែលអ្នកគ្នាអាចគៀបនឹងច្រឡំពោដកមកពោបោកដកបោកទៅដកអញ្ចឹងវាអាចបង្កើតបានជាផ្ទុះសេអគ្គិសនីហើយបង្កើតបានជាអគ្គិភ័យអញ្ចឹងអគុយនេះគឺនិមិត្តសញ្ញាវាតែងតែអគុយនិមិត្តសញ្ញារបស់អគុយតែងតែប្រាប់ពោបោកនៅពណ៌ក្រហមដូចនេះហើយពោដកហ្នឹងណាអញ្ចឹងពោបោកជាទូទៅមានទំហំធំហើយពោដកមានទូចហើយគេតែងតែបិទសញ្ញានៅលើអគុយហ្នឹងតែម្ដងអានេះខាងនេះដកអានេះខាងនេះបោកអញ្ចឹងគឺយើងដឹងនេះអគុយខាងអស់គឺពោបោកពោដកហើយអគុយខាងមានធម្មពលដែលយើងយកមកកៅនេះកន្លែងនេះពោបោកកន្លែងនេះពោដកអញ្ចឹងadmin ចាប់ផ្ដើមចេញពីប្រើខ្សែកៅអគុយពោបោកគឺពណ៌ក្រហមគៀបនឹងអគុយដែលអស់ធម្មពលហ្នឹងគឺនៅពោបោកអ្នកនរបានឃើញវីដេអូមួយនេះងាយយ៉ាមកភ្ជាប់នឹងពោបោកជាមួយនឹងអគុយដែលមានធម្មពលយ៉ាធ្វើដូចនេះនិងបន្ទាប់ទៀតគឺគៀបពោដកនៃអគុយដែលអស់ធម្មពលហ្នឹងងាយមែនតើទៅគៀបនឹងផ្នែកលោហៈផ្នែកកន្លែងណាក៏បានដែរឲ្យតែលោហៈគេហៅផ្នែកក្រោនគឺផ្នែកម៉ាស់ដីអញ្ចឹងadminគៀបនៅកន្លែងនេះរួចរាល់អញ្ចឹងសូមធ្វើការចំណាំឬកំណត់សម្គាល់អ្នកបច្ចេកទេសឬក៏អ្នកបើកបរភាគច្រើនគាត់ធ្វើការងារផ្នែកនេះខុសគឺគាត់យកពោដកនៃអគុយដែលមានធម្មពលហ្នឹងទៅគៀបជាមួយនឹងពោដកនៃអគុយដែលអស់ណាអញ្ចឹងការគៀបដូចនេះគឺវាអាចបង្កគ្រោះថ្នាក់ដូចជានៅពេលដែលអ្នកប្រឆេះឡានវាអាចខូចគ្រឿងទទួលវាអាចខូចមានភាគរយខ្លះគឺវាអាចខូចគ្រឿងអគ្គិសនីរបស់រថយន្ត
ដោយសារភ្លើងបុកមកហើយឯកសារខ្លះគេប្រាប់ថានៅពេលដែលអ្នកគៀបពោដកនឹងពោដកហ្នឹងវាអាចបង្កើតបានជាផ្កាភ្លើងហើយអាគុយទឹកអាស៊ីតមួយចំនួនដែលវាមានភាយអ៊ីត្រូសែនវាអាចបង្កើតបានជាអាគីភ័យគឺភ្លើងឆេះមកតែម្ដងអញ្ចឹងវាមានគ្រោះថ្នាក់ដល់ភ្នែកអញ្ចឹងហើយបាន admin ប្រាប់ដើមវីដេអូអញ្ចឹងថាត្រូវពាក់វ៉ែនតាការពារនិងស្រោមដៃការពារហើយគៀបឲ្យបានត្រឹមត្រូវគឺគៀបផ្នែកលោហៈពោដកគៀបពោដកនៃអាគុយដែលមានថាមពលទៅផ្នែកលោហៈនៃរថយន្តផ្នែកកន្លែងណាក៏បានដែរវាអាចជាកន្លែងលើចានបូមមួយនេះឬក៏ផ្នែកតួរបស់ម៉ាស៊ីនអូខេចាប់ផ្ដើមបញ្ឆេះម៉ាស៊ីនអូខេបញ្ឆេះម៉ាស៊ីនមានឡានពងតែឆេះហើយយើងកុំអាបរត់ឡានដោយសារយើងទុករយៈពេលដើម្បីឲ្យ alternator វាអាចសាកអាគុយបានពេញសិនចាំយើងអាចបរត់ឡានបានហើយបន្ទាប់មកទៀតគឺយើងត្រូវដោះខ្សែកើចេញអញ្ចឹងធ្វើបច្រាស់មកវិញធ្វើបច្រាស់មកការគៀបខ្សែកើហ្នឹងគឺយើងដោះពោដកនៃផ្នែកលោហៈរបស់រថយន្តអូខេហើយដោះពោដកនៃអាគុយដែលមានថាមពលដោះចេញទុកខ្សែនឹងម្លែកនឹងដោះពោបោកនៃអាគុយដែលមានថាមពលដែលយើងយកមកកើនេះនឹងចុងក្រោយដោះពោបោកចេញនៃអាគុយដែលយើងអាគុយរថយន្តអូខេអ្នកនរគ្នាវីដេអូវគ្គ1របស់យើងគឺជាការទៅអាគុយឲ្យបានត្រឹមត្រូវនិងមានសុវត្ថិភាពគឺត្រូវបានបញ្ចប់ហើយសង្ឃឹមថាវីដេអូនេះនឹងផ្ដល់អត្ថប្រយោជន៍ឲ្យអ្នកបច្ចេកទេសជាពិសេសអ្នកបើកបរឲ្យគាត់ធ្វើការងារងាយមួយនេះឲ្យបានត្រឹមត្រូវនិងមានសុវត្ថិភាពកុំឲ្យមានគ្រោះថ្នាក់ចឹងវីដេអូវគ្គ2 admin នឹងលើកប្រធានបទល្អៗជាច្រើនទៀតមកណែនាំដល់អ្នកគ្នាអំពីការងារជួសជុលនិងការងារធ្វើខ្លួនឯងទាក់ទងនឹងឧស្សាហកម្មជួសជុលរថយន្តអរគុណច្រើនមែនទែនបើគិតវីដេអូមួយហ្នឹងកុំភ្លេចឲ្យមេដៃផងឬក៏ចូលទៅ Subscribe Channel របស់ពួកយើងនៅ link វីដេអូមួយហ្នឹងជួបគ្នានៅវីដេអូ episode 2វីដេអូវគ្គ2អំពីប្រធានបទAutodoc DIY Repair អរគុណច្រើនមែនទែនជួបគ្នានៅវីដេអូវគ្គក្រោយ